ឆក់កបោបបានហើយក៏ប៉ុន្តែជិះម៉ូតូធ្លាក់ក្រលុកបាក់កាំទៅមុខលែងរួចក៏ទុកម៉ូតូចោលក្រុមចោលឆក់ចំនួន2នាក់បានសម្រេចរត់ចោលម៉ូតូរបស់ខ្លួនឯងក្រោយពីធ្វើសកម្មភាពឆក់កបោបពីនារីម្នាក់បានសម្រេចតែជិះម៉ូតូចោលក្រលុកបាក់កាំម៉ូតូទៅមុខលែងរួចករណីនេះបានកើតឡើងកាលពីវេលាម៉ោង 7:09 យប់ថ្ងៃទី16ខែកញ្ញានៅតាមបណ្ដោយផ្លូវបេតុងក្នុងភូមិចំការអលឹកសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យនារីរងគ្រោះមានឈ្មោះសុកលីនដាអាយុ24ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនមានស្រុកកំណើតនៅភូមិកំសីឃុំញ៉ាយញងស្រុកត្រាំកក់ខេត្តតាកែវដោយជិះម៉ូតូ Yamaha Fino ពណ៌សពាក់ស្លាកលេខភ្នំពេញ 1Y1178 រីឯជនសង្ស័យមានគ្នា2នាក់ជិះម៉ូតូម៉ាក Honda C125 ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ 1AH8581 តាមសម្ដីរបស់នារីរងគ្រោះបានឲ្យដឹងថានៅមុនពេលកើតហេតុខ្លួនបានជិះម៉ូតូម្នាក់ឯងចេញពីធ្វើការវិលត្រឡប់ទៅផ្ទះវិញស្រាប់តែមកដល់ចំណុចកើតហេតុក៏មានជនសង្ស័យជិះម៉ូតូមួយគ្រឿងមានគ្នា2នាក់មកពីក្រោយគៀកនឹងខ្លួនធ្វើសកម្មភាពឆក់តែម្ដងដោយបានបាត់លុយអស់ចំនួន75ដុល្លារលុយខ្មែរចំនួន 20,000 រៀលទូរស័ព្ទដៃម៉ាក iPhone 4មួយគ្រឿងទូរស័ព្ទ N.7 មួយគ្រឿងនិងវត្ថុមួយចំនួនទៀតឪពុកនារីរងគ្រោះបាននិយាយថារាល់ថ្ងៃគាត់បានទៅទទួលកូនរបស់គាត់រាល់តែថ្ងៃដើម្បីកុំឲ្យមានចោរឆក់ឬក៏ប្លន់លោកមកដល់ថ្ងៃកើតហេតុស្រាប់តែមានក្រុមជនសង្ស័យខាងលើមកជិះម៉ូតូអែបគាត់រួចធ្វើសកម្មភាពឆក់យកកាបូបពីកូនស្រីរបស់គាត់ហើយព្រាមនោះគាត់ក៏បានជិះម៉ូតូដេញពីក្រោយជនសង្ស័យធ្វើឲ្យជនសង្ស័យជិះម៉ូតូធ្លាក់ក្រលុកបាក់កាំម៉ូតូខាងក្រោយទៅមុខលែងរួចបន្ទាប់មកជនសង្ស័យក៏រត់គេចខ្លួនដោយទុកម៉ូតូចោលនៅនឹងកន្លែងក្រោយពីកើតហេតុនារីរងគ្រោះបានបកដាក់ពាក្យបណ្ដឹងនៅប៉ុស្តិ៍នគរបាលរដ្ឋបាលសង្កាត់កកាបចំណែកឯម៉ូតូបង្កត្រូវនគរបាលយកទៅរក្សាទុកដើម្បីកសាងសំណុំរឿងចាត់ការនៅពេលក្រោយ។